បច្ចេកវិទ្យាអាប់ដេតទៅទេសូមស្វាគមន៍គ្រប់ទឹកហើយជប៉ុនរកឃើញសារធាតុរ៉ែកម្រជាង230លានតោនដែលអាចរកប្រាក់ចំណេញបានរាប់ពាន់លានដុល្លារអាមេរិកនៅក្នុងពេលថ្មីថ្មីនេះប្រទេសជប៉ុនបានរកឃើញនៅសារធាតុរ៉ែដ៏កម្រម្យ៉ាងដែលមានទម្ងន់ជាង230លានតោនដោយនៅក្នុងនោះរួមមានដូចជាខូបាល់នីកែលនិងទង់ដែងនៅបាតសមុទ្រក្បែរកោះមីណាមីតូរីស៊ីម៉ាដែលអាចយកទៅផលិតនិងកែច្នៃចំណេញប្រាក់រាប់ពាន់លានដុល្លារអាមេរិកប្រភពពីសារព័ត៌មាន Unilad បានបន្តថាវត្ថុធាតុដើមទាំងអស់នេះគឺមានសារៈសំខាន់ណាស់សម្រាប់ការផលិតអាគុយរថយន្តអគ្គិសនីដែលបច្ចុប្បន្នកំពុងតែមានតម្រូវការខ្ពស់នៅក្នុងទីផ្សារយានយន្តនោះអ្នកជំនាញបានវិភាគថារ៉ែដ៏មានតម្លៃនេះគឺអាចជំរុញសេដ្ឋកិច្ចរបស់ប្រទេសជប៉ុនឲ្យស្ទុះឡើងបានយ៉ាងខ្ពស់ហើយអាចជួយកាត់បន្ថយការពឹងផ្អែកទៅលើប្រទេសផ្សេងៗទៀតផងដែរទាក់ទងទៅនឹងការនាំចូលវត្ថុធាតុដើមទាំងអស់នេះយ៉ាងណាមិញសារធាតុរ៉ែខាងដើមនេះគឺត្រូវបានរកឃើញតាមរយៈការស្រាវជ្រាវមួយដែលបានធ្វើឡើងដោយមូលនិធិនិផុននិងសាកលវិទ្យាល័យតូក្យូអ្នកជំនាញបានរៀបរាប់ថាពួកគេបានប្រើយានយន្តនៅក្រោមទឹកដែលដំណើរការពីចម្ងាយដើម្បីរុករកក្រោមបាតសមុទ្រនៅក្នុងជម្រៅពី5200ទៅ5700ម៉ែត្របន្ទាប់មកក្រុមការងារបានរកឃើញដុំមូកាណេសកំរះក្រាស់ដែលបានប្រមូលផ្ដុំនៅទីនោះរាប់លានឆ្នាំមកហើយដែលនៅក្នុងនោះមានផ្ទុកទៅដោយសារធាតុរ៉ែដូចជាខូបាល់និងនីកែលព្រមទាំងទង់ដែងផងដែរជាមួយនឹងសម្បត្តិទ្រព្យថ្មីនេះដែលទើបនឹងរកបានជប៉ុនគ្រោងនឹងចាប់ផ្ដើមទាញយកនៅធនធានរ៉ែបន្ថែមទៀតនៅឆ្នាំ2025ដោយមានគោលដៅទាញយករ៉ែទាំងអស់នេះឲ្យបានចំនួន3លានតោននៅក្នុងមួយឆ្នាំមួយឆ្នាំគូបញ្ជាក់ផងដែរថាគម្រោងរបស់ជប៉ុននេះគឺមានគោលបំណងជួយកាត់បន្ថយផលប៉ះពាល់ដល់បរិស្ថាននិងអភិវឌ្ឍខ្សែច្រវាក់ផ្គត់ផ្គង់នៅក្នុងស្រុកពាក់ព័ន្ធទៅនឹងការផលិតអាគុយសម្រាប់រថយន្តអគ្គិសនីនាពេលបច្ចុប្បន្ននេះរថយន្ត Kia Carnival 2025មានតម្លៃចាប់ពី 36,500 ដុល្លារនៅទីផ្សារអាមេរិកក្រុមហ៊ុន Kia បានបង្ហាញនៅរថយន្ត Van ដ៏ល្បីល្បាញបំផុតរបស់ខ្លួនគឺ Carnival Series ឆ្នាំ2025កាលពីដើមឆ្នាំកន្លងទៅនេះផ្នែកខាងមុខគឺត្រូវបានឌីហ្សាញថ្មីត្រង់ប៉ុណ្ណានឹងចង្កៀងរាងបញ្ឈរ LED ឥឡូវនេះ Kia គឺបានប្រកាសចេញនៅតម្លៃផ្លូវការហើយគឺចាប់ពី 36,500 ដុល្លារឡើងទៅនៅទីផ្សារអាមេរិកជាមួយនឹងគ្នានេះផងដែរវាក៏មកជាមួយនឹង option hybrid ផងដែរតម្លៃចាប់ពី 45,000 ដុល្លារអាមេរិករថយន្តនេះគឺបំពាក់នៅកុងទ័រ digital ទំហំ 4.2 អ៊ីញដល់ទៅ 12.3 អ៊ីញនិងអេក្រង់រថយន្ត touch screen ទំហំចាប់ពី 8 អ៊ីញដល់ទៅ 12.3 អ៊ីញខុសៗគ្នាទៅតាម option នីមួយៗផងដែរសម្រាប់ option ខ្ពស់ជាងគេនេះគឺ SX Prestige គឺមានដំបូល sunroof 2យ៉ាងកង់ 19 អ៊ីញចង្កូតស្របស្បែកដែលមានមុខងារកម្ដៅសាកថ្មអត់ខ្សែ speaker Bose Premium 12គ្រាប់ប្រព័ន្ធជំនួយបើកបរលើផ្លូវ highway កាមេរ៉ាមើលទិដ្ឋភាពជុំវិញរថយន្តនិង blind spot use monitor ជាដើមផងដែររថយន្ត Kia Carnival Series ឆ្នាំ2025នេះប្រើម៉ាស៊ីន V6 ចំណុះ 3.5 លីត្រផលិតបានកម្លាំង287សេះនិងកម្លាំងរមួល352ញូតុនម៉ែត្រដំណើរការជាមួយនឹងប្រអប់លេខអូតូ8វគ្គអ្វីដែលគួរឲ្យចាប់អារម្មណ៍សម្រាប់ស៊េរីថ្មីនេះគឺវាមកជាមួយនឹងម៉ាស៊ីន Hybrid ចំណុះ 1.6 លីត្រ Turbo Charge បំពាក់នៅម៉ូទ័រអគ្គិសនី2ដែលអាចផលិតបានកម្លាំងសរុប240សេះនិងកម្លាំងរមួល367ញូតុនម៉ែត្រក្រុមហ៊ុនកូរ៉េខាងត្បូង LG នឹងបន្ថែមទឹកប្រាក់វិនិយោគប្រមាណជា 1,000 លានដុល្លារអាមេរិកបន្ថែមទៀតនៅក្នុងប្រទេសវៀតណាមប្រពន្ធពីមន្ត្រីវៀតណាមបាននិយាយថាប្រទេសវៀតណាមបានផ្តល់នូវអញ្ញាប័នដល់ក្រុមហ៊ុន LG Display របស់កូរ៉េខាងត្បូងដែលនឹងមើលឃើញពីការបង្កើននៃការវិនិយោគនៅក្នុងទីក្រុងកំពង់ផែភាគខាងជើងនៃទីក្រុង Haiphong ចំនួន 1,000 លានដុល្លារអាមេរិក
បើតាមការចេញផ្សាយដោយសារព័ត៌មាន Reuters បានដឹងថាការវិនិយោគនេះនឹងជំរុញទិន្នផលអេក្រង់ OLED របស់ក្រុមហ៊ុននៅរោងចក្រ Haiphong ព្រមទាំងបង្កើននូវការវិនិយោគសរុបរបស់ក្រុមហ៊ុនកូរ៉េខាងត្បូងមួយនេះនៅក្នុងប្រទេសវៀតណាមរហូតដល់ 5.65 លានដុល្លារអាមេរិកគូបញ្ជាក់ផងដែរថា LG Display គឺជាក្រុមហ៊ុនកូរ៉េខាងត្បូងមួយដែលវិនិយោគទឹកប្រាក់ច្រើនជាងគេបំផុតនៅតំបន់ឧស្សាហកម្ម Haiphong រោងចក្រនេះនឹងទទួលបាននូវការរ៉ាប់រងលើសង្វាក់ផលិតកម្មទាំងអស់រួមបញ្ចូលទាំងអេក្រង់ OLED សម្រាប់បំពាក់ទៅលើ iPhone មួយចំនួនធំគណៈដែល OLED គឺជាផ្ទាំងអេក្រង់ល្អជាងគេបំផុតសម្រាប់គ្រឿងអេឡិចត្រូនិកដែលរោងចក្រនៅវៀតណាមនឹងទទួលផលិតទុកបំពាក់ទៅលើទូរស័ព្ទវៃឆ្លាត Smartphone និងអេក្រង់យានយន្តទំនើបផងដែរសូមអរគុណចំពោះការទស្សនាកម្មវិធីបច្ចេកវិទ្យា Update នេះ